ជម្រាបសួរអំពូមីងទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកដាំកូនស្វាយចានេះដើមតាពាំងយើងគឺដោះវែងខ្លាំងមែនទែនល្អទៀតចាអូល្អខ្លាំងមែនទែនដើមយើងចាបងប្អូនចង់ទិញក៏បានដែរ1គីឡូទៅ2000ទៅចាល្អខ្លាំងមែនទែនយកទៅស្លម្សៅក៏បានដែរចាឆ្ងាញ់ចានោះដើមកង្ោកយើងចាក៏ល្អដែរអំពូមីងអើយស្អាតខ្លាំងមែនទែនដើមកង្ោកយើងចាអាចចងក្រឹងកេងក៏បានដែរចាស្អាតខ្លាំងមែនទែនចានេះគឺខ្ញុំមកទេសភាពនៃចកាយខ្ញុំចាអូនោះសត្វអីទេបងប្អូនអើយហើរលើមេឃណោះចាអូយហើរទៅបាត់ចានេះកូនស្វាយយើងដាំចាស្លឹកលាស់ល្អមែនតែនចាអូនឹងល្អមែនតែនចាលាស់ល្អចាអូស្អាតខ្លាំងមែនតើចាអូទេសភាពឲ្យអែហ្មងចាស្អាតខ្លាំងមែនតើនោះដើមទំពាំងយើងចាក៏ល្អដែរនិយាយរួមសិតតែដើមទំពាំងហ្មងចាចាស្រែស្អាតខ្លាំងមែនតើចាអូស្អាតខ្លាំងមែនតើចាលយចាហើយឥឡូវខ្ញុំទៅជួយបងប្អូនទៅមើលឪពុកខ្ញុំដាំស្វាយទាំងអស់គ្នាឥឡូវគាត់កំពុងតែកាប់ដីឯចាយើងស្ដាយទៅនេះគាត់កាប់ដើមទី3ហើយសម្រាប់ដាំស្វាយចាអូហើយសត្វអីនោះហើយអូសត្វអីបងប្អូនអើយហើយទាំងវងចាសត្វនេះនឹងសត្វអីទេបងប្អូនដែលស្គាល់ទេចាហើយទៅបាត់ហើយចាឥឡូវយើងទៅដើមមើលទៀតចាអូនោះអូយសត្វនោះសត្វចាបអញ្ចឹងហ៎ចានេះអូមកទេសភាពចកាខ្ញុំស្អាតខ្លាំងមែនតើចាយើងវីដេអូយើងមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ។